Bạn chưa bắn to từ ní, chúng bạn thả thái xông chun bộ đồ đôi tỏ từ. Bạn luôn nên nên chỉ tìm mê trái mân trái xung cung dư vơ nâng mân trái bạc bạc trắng. Rí con tha ca đâm lăng thần nạc đo con bỏ rô bỏ lộc hôn sàn cư lộc hôn màn nứt. Nâng mân nụ chùm nứt rô bỏ lộc hôn sàn mùi chùm nùn tiết. Ở miễn thần nạc xa mơ rốt mân trái chỉ ca khí chí thạ vị ca chết đâm bay bưng răng âm nạc lộc hôn sàn. Tôi chỉ rằng nà mân trái kênh bạc ca đâm nạc chlói tọp tha ca tăng tăng mân trái nà mùi cư chụp biếp chăm bách ở rô bò rốt thạp bị bá l nâng bái lơ con sâm bát ở rô bò mân trái tương nụ. Bạn lộc sạch bản đất ở rê ca bộ đồ mê nì. Mân trái xung cung xì vừa nâng mân trái kênh bạc bạc chăng rùm lực tơ rốt thạp bị bá lô hôn sán tha ca phía yếm tăng tăng sát nhiệt nâng bạc bộ rô bò khuôn chế bản to bản tọp đôi sọp thay nì. Ai bằng co tơ chia tùm nô phò bà giáo nâng mân ai phò phò chấm nâng đo chết lòi. Bố kê thà, tùm vớt bèm ni, mình mến đam bây sừng cung miên phép lo bà xa tì. Bọn tái còn tài chỉ ca túp lùm nâng, nâng ổng nát ở bò lộ hôn sán, đam bây ai cho chương to tờ mục tiết bàn bà nọ. Bỏ thiên ông ca xâm phôn ở phép ca phía xếp nô Campuchia, hạp cắt thà chạ, lục rô sô thá, dô thà, ca đòm lai thà nạ, tờ côn bọc ở bò lộ hôn sán nơi bên ni, ai bóng co ai miên tùm nô phò bà giáo, đà thuê ai còn lại thuê ca nghĩa, khai chi còn lại bỏ mô phò bà giáo. Nâng bóng cáo bán chi ổng bơ bốc ra lùi thêm tiệt phòng. Môn trái xung cung xì vơ rụp ni. Sna tờ rọt thà phí bá, thà cua tăng tăng môn trái na mùi, cứ thuê đòi ai kể riêng, tầm la phiếp, nâng bình nít mơ sna đầy. Lúc bán to tiệt thà, bảo bà nhà ni, mần ai cài là mò bán tế, bị bá nâng ao kia chưa thà, rọt thà phí bá, rư sa thà bán phẹp bòn, đà là bố pinh tới đào ca tăng tăng cổ xa bạ bộ đình dụng bạp ni, thà chỉ còn lại ca nghĩa xa xa ổng nà. Thì mỗi ai bắt đầu mình bơ bốc lùi nông xa bán. Thì bí vì bòi nó mà ai chạy bật khiến ca tự lưu có lẽ bật khóc. Ai thật thì bây cái thật thuê mà nó nâng dọc cái lấy thư ca nó chỉ cái lấy bà môn bà cháy kêu này. Chứ mà cái chi viên á, bố có mọi đại dương á, con thư khóc tới, mình hiên chặt ca con chẳng ra. Tạm bây cho bạp, nó sáng có chữ con, có chữ mất, có chữ phẹt. Thì mong bà ôn chỉ nạ sọc nế thọp miên bà cháy đò bạ đò bà cháy đò lại nâng chỉ tí bác xa xa mà cung cụ bằng riêng Campuchia ai kỳ địch, lục rong chốn, xong kết khênh thà, cô nẹ xa đài prang prai riêng sốt, mình nghe tờ tù ban ca tăng tăng tù nửa tì kỳ bố, khăn ông xa thạp ban rọt nụ tì. Lục bọn to tiệt thà, tù miên ca tăng tăng môn trái chiếc bọn to bọn tốp, khăn ông chua rọt thà phía ba giang nà cái đầy. Còn bọn tay lục thà, bà nhà hà sừng cúm, ca rùm lốp xứt mà nụ, nâng bà chiếc thập bà tay, mình toàn trái ban ca làm ơn ở lào tì. Lục rong chốn vô thà, ca đại lộ hôn sàn, tăng tăng côn côn rồi bọc luôn, ao can ca nghĩa bọc tế chá đôi sọp ngay nì, đảm bầy chuối ca pi ổm nai rồi bọc luôn. Khuyên ca tăng tăng bần to bần khó là thà, đầm nai chua nửa ti, để tăng tăng hay tăng tăng tiết nâng có mần ai để phư ao giờ sông cung nâng là o bọc xa bán nai bọc ta mà dường mơ tơ bì bố khơi nhà tăng tăng à. Chỉ rưỡi rưỡi bằng tài sản thân ở phía bằng sông cung nâng còn nơi tài miền là ca rộng lộp sức thị mà nô nơi tài cây cro đôi thà viên màn toàn là khơi nhà thà ao về thà là ô bà xa. Phát tạc cam rộng bóng môn trái sông cung sư vơ bạp ni các loài bị đại lưu đi dụ ở rộng môn trái hôn sán bàn xa tơ pram hạc sát ao đồng lãng thán nạ côn pro rộng bọc luôn cư lúc hôn mà nịt đà chỉ ạ kẹ nè dụ nay ạ kẹ này dù có thang sao chí rưu chà ra cắm, nay cửa xuống cắt. Môn trái xung cung xì vừa, nâng môn trái kênh áp bạc bạc chăng, rùm lực tơ rốt tháp nay cửa xuống cà phía chết, nâng chia này dù ở rộng khuất tạ ca lây này dù ở rộng môn trái phong nú, ao lăng thả nạ, xa mà nâng rốt môn trái, bọn thaym lê mộng nghiệp bạc cho bọn. Bởi rí chạy kết, cho cà phía tìm bật môi khai thân nù, bàn đọm lăng thả nạ, nay rộng khuất tạ ca lây này dù ở rộng môn trái buôn rụp xên tiết. Khổng nốt, rùa miên lúc bàn khai bồn thón, chỉ mê đắc nôm bàn tạc cam hăng xa, nâng mục vị miên rõ sập hía, ca vị trí nam phí bòn đọc rằm. Đã cả nốt, cổng bàn tạc có, bàn viết đom xa ma chức sập hía kênh bạc sân cửu chiết bí nhẹ, ở rộng rộng bụt thôn. Lúc bàn khai bồn thón, ca ưu bí miên tu đề tì, chỉ nê rộng khôn tạc ca lai nè dụ ở rõ môn trái, đã miên thả nạ xa ma nâng rõt môn trái. Lúc có chia bỏ thiên xâm quan dụ bà chân sở lãnh xôn đập hiếp, nâng chia bỏ thiên xâm quan môi chùm nguồn tiết, đã thua xa ca mập hiếp chui ca pi ổm nát krom cổ xa tạc cô hồn. Tệ tố nửa rương ni, vật chú ả dĩ dạ rầy, nơi bùm tôn ai xông ca ả tha thị bài nà muối, pi lục hồn mà nứt bán tì, nơi thai tì bỏng pi khai thân nù.
វិទ្យុអស៊ីសេរីក៏មិនទាន់អាចរកមធ្យោបាយដើម្បីសុំការបំភ្លឺពីលោកប៉ាន់ខែប៊ុនថនបានដែរនៅថ្ងៃដដែលនេះចំណែកអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបថាការដំឡើងឋានៈនាយរងខុទ្ទកាល័យនាយករដ្ឋមន្ត្រីនាពេលនេះគឺជាសិទ្ធិសម្រេចរបស់លោកហ៊ុនសែននិងអាស្រ័យលើគុណសម្បត្តិរបស់មន្ត្រីទាំងនោះលោកសុកអេសានថ្លែងការពីសំណើរបស់លោកហ៊ុនសែនទៀតថាការស្នើព្រះមហាក្សត្រឲ្យដំឡើងឋានៈកូនប្រុសលោកហ៊ុនសែននិងមនុស្សជំនិតរបស់ខ្លួននាពេលនេះគឺលោកហ៊ុនសែនជាចៅហ្វាយមានគុណធម៌ដែលបានដំឡើងឋានៈដល់មន្ត្រីដែលមានស្នាដៃអ្នកធ្វើការមានស្នាដៃមានបទពិសោធន៍មានការខិតខំជាក់ស្ដែងហើយមិនដំឡើងឋានៈនាទីអាហ្នឹងគេមិនហៅថាចៅហ្វាយនាយប្រកបដោយគុណធម៌ទេដោយសារថាបងប្អូននឹងមានស្នាដៃមានគុណសម្បត្តិនេះហើយបានត្រូវដំឡើងឋានៈនាទីហើយមិនគិតថាអ្នកក្រៅឬមួយក៏សាច់ញាតិខ្លួនឯងទេអាហ្នឹងត្រូវមើលឃើញអំពីសិលធម៌ដឹកនាំរបស់ថ្នាក់ដឹកនាំបើទោះបីជាមន្ត្រីគណៈបកកណ្ដាលអំណាចព្យាយាមការពារចំណាត់ការរបស់ចៅវាយខ្លួនបែបនេះក្តីប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកឌួងច័ន្ទត្រាថាការដំឡើងតំណែងនេះជាផ្នែកមួយនៃផែនការផ្ទេរអំណាចរបស់លោកហ៊ុនសែនទៅលោកហ៊ុនម៉ាណែតលោកយល់ថានៅពេលណាលោកហ៊ុនម៉ាណែតឈិនជើងកាន់ការងារជានាយករដ្ឋមន្ត្រីពេញដៃហើយលោកហ៊ុនម៉ាណែតអាចនឹងឡើងកាន់ការងារខាងកងទ័ពជំនួសលោកហ៊ុនម៉ាណែតឬក៏ឡើងជារដ្ឋមន្ត្រីក្រសួងការពារជាតិជំនួសលោកទៀបាញ់តែម្ដងក្នុងដំណាក់កាលនេះផងដែរយើងឃើញការរៀបចំរុញខ្សែស្រឡាយតកលហ៊ុនគឺតាមឋានៈខ្លួនទីរហូតគឺពេលនេះគេរៀបចំហ៊ុនម៉ាណែតឲ្យទៅជាជំនួសជារដ្ឋមន្ត្រីជួររដ្ឋមន្ត្រីហើយហ៊ុនម៉ាណីនឹងគឺឡើងបន្តបន្ទាប់គ្នាដើម្បីមកកាន់តំណែងរបស់ហ៊ុនម៉ាណែតបន្ទាប់ហើយផុតពីនាយករដ្ឋមន្ត្រីបានរឿងមុំរឿងជឿរឿងដៃហើយគេនឹងបដូររូបទៀបាញ់មកចេញហើយដាក់កូនហ៊ុនសែនជំនួសថែមទៀតបាទរយៈពេលជិតមួយអាណត្តិដែលគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសដោយឯកបករដ្ឋាភិបាលឯកបកលោកហ៊ុនសែនបានតែងតាំងទីប្រឹក្សារដ្ឋលេខាធិការអនុរដ្ឋលេខាធិការនៅតាមក្រសួងស្ថាប័ននានាស្ទើរគ្មានលួសថ្ងៃកូនចៅនិងសាច់ញាតិរបស់លោកហ៊ុនសែននិងមេដឹកនាំគណបកប្រជាជនកម្ពុជាផ្សេងទៀតត្រូវបានតែងតាំងជាមេតបមេប៉ូលីសរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកអគ្គនាយករងអភិបាលខេត្តអភិបាលរងខេត្តហើយទៀតបំផុតក៏ត្រឹមអភិបាលស្រុកដែរលោកហ៊ុនសែនបញ្ចូលឈាមថ្មីរបស់ខ្លួនទាំងក្នុងជួរឋានៈដឹកនាំរដ្ឋាភិបាលនៅថ្នាក់ក្រោមជាតិនិងក្នុងជួរគណៈបកបែបនេះគណៈកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតត្រូវបានលោកហ៊ុនសែនរៀបចំឲ្យក្លាយជាបេក្ខជននាយករដ្ឋមន្ត្រីរងចាំបន្តវេនពីឪពុកខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីអ្នកនយោបាយខ្មែរមួយចំនួនអះអាងថាខ្លួនស្រឡាញ់ប្រជាធិបតេយ្យនិងបានបង្កើតគណៈបករៀងៗខ្លួនដើម្បីប្រគល់ប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនតាមរយៈការបោះឆ្នោតក៏ប៉ុន្តែអ្នកវិភាគមើលឃើញថាគណៈបកនៅក្រៅរដ្ឋាភិបាលខ្លះហាក់មិនទាន់មានយុទ្ធសាស្ត្រគ្រប់គ្រាន់ដើម្បីត្រៀមខ្លួនប្រគល់ប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចសម្រាប់ការបោះឆ្នោតឆ្នាំ2023ខាងមុខនៅឡើយទេផ្ទុយទៅវិញថ្នាក់ដឹកនាំគណៈបកនយោបាយមួយចំនួនបានទៅចោះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចទៅវិញតើអ្នកនយោបាយបង្កើតគណៈបកហើយបែរទៅជាចោះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចបង្ហាញពីគំរូបែបណាសម្រាប់អ្នកនយោបាយចំនួនថ្មីហើយគណៈបកនៅក្រៅរដ្ឋាភិបាលគូមានយុទ្ធសាស្ត្របែបណាដើម្បីទទួលបានជ័យជំនះក្នុងការបោះឆ្នោតនៅឆ្នាំ2023ខាងមុខបាទសូមលោករនាងរងចាំសាសនាបទសម្ភាសអំពីបញ្ហានេះនៅពេលបន្តិចទៀតបាទលោកហេងសួរគឺជាមន្ត្រីវ័យកណ្ដាលម្នាក់ដែលលេចមុខខ្លាំងក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះលោកទទួលបានទំនុកចិត្តពីរដ្ឋាភិបាលលោកហ៊ុនសែនឲ្យធ្វើការងារជាច្រើនទាក់ទងទៅនឹងការដោះស្រាយនិងសម្របសម្រួលក្នុងវិស័យកាត់ដេរជាមួយគ្នានេះលោកក៏ជាមន្ត្រីសកម្មមួយរូបនៃគណៈបកកណ្ដាលអំណាចតើលោកហេងសួរមានប្រវត្តិយ៉ាងដូចម្ដេចហើយបានកសាងស្នាដៃអ្វីខ្លះបាទលោកនាងក៏នឹងបានស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅពេលបន្តិចទៀតដែរ
បាទលោកនាងជាទីមេត្រីញាក់ទៅមើលការប្រឡងសញ្ញាបត្របាក់ឌុបនៅថ្ងៃចុងក្រោយនេះវិញបេក្ខជនដែលបានបោះបង់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬហៅថាបាក់ឌុបបណ្ដាលមកពីគុណភាពអប់រំនៅសាលារដ្ឋបានមន្ត្រីសង្គមស៊ីវិលនិងអ្នកតាមដានបញ្ហាសង្គមយល់ឃើញថាកំសោយនៃការពង្រឹងប្រព័ន្ធអប់រំនិងបញ្ហាជីវភាពគ្រូបង្រៀនគឺជាកត្តារារាំងដល់ការសិក្សារបស់សិស្សបាទលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះហេតុផលចម្បងមួយក្នុងចំណោមហេតុផលនានាដែលបណ្ដាលឲ្យបេក្ខជនបោះបង់ចោលការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិគឺដោយសារតែពួកគេខ្វះលទ្ធភាពក្នុងការចំណាយលើថ្លៃសិក្សាឬរៀនគួរបន្ថែមម៉ោងបើទោះបីជាការអប់រំចាប់ពីកម្រិតបឋមសិក្សារហូតដល់មធ្យមសិក្សាទុតិយភូមិនៅតាមសាលារៀនរដ្ឋមិនតម្រូវឲ្យបង់ប្រាក់យ៉ាងណាក៏ដោយបេក្ខជនប្រឡងបាក់ឌុបឆ្នាំ2022ម្នាក់រៀននៅវិទ្យាល័យសម្ដេចឪខេត្តបាត់ដំបងមានឈ្មោះហៅក្រៅថាតារាប្រវិជ្ជាស៊ីស្រីនៅថ្ងៃទី7ខែធ្នូថាលោកបានបោះបង់ចោលការប្រឡងដោយសារតែគ្មានជំនឿចិត្តថាអាចនឹងប្រឡងជាប់ត្បិតលោកបានរៀនគួរបំពន់ក្រៅម៉ោងតែមួយសប្ដាហ៍នៅមុនការប្រឡងតែប៉ុណ្ណោះលោកបន្តថាភាគច្រើនមានរៀនដែរគ្រូបង្រៀននៅក្នុងម៉ោងរត់មិនសូវលំអិតនិងគ្មានវិញ្ញាសាត្រៀមសម្បូរបែបដូចនៅក្នុងម៉ោងរៀនគួរនោះទេលោកថាលោកធ្លាប់សុំគ្រូបង្រៀនតាមមុខវិជ្ជានីមួយៗរៀនគួរដោយឥតគិតថ្លៃដែរតែលោកបែរជាទទួលបានការរើសអើងនិងមិនពេញចិត្តទៅវិញបបងការប្រឡងឆ្នាំនេះហ្នឹងគឺអត់មានទំនុកចិត្តទៅលើការប្រឡងវិញ្ញាសាដោយសាររៀនក្នុងសាលាម៉ោងរត់ហ្នឹងការឲ្យវិញ្ញាសាទៅប្រឡងហ្នឹងគឺមានន័យថាអត់មានចេញនៅក្នុងម៉ោងរត់ផងរៀនសូត្រដែរវិញ្ញាសានោះចេញផ្សេងទៅសម្រាប់ជាថាបោះបង់ការប្រឡងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2022ប្រព្រឹត្តទៅនៅថ្ងៃទី5និងថ្ងៃទី6ខែធ្នូដែលមានបេក្ខជនសរុបជាង120,000នាក់ការប្រឡងរយៈពេល2ថ្ងៃកន្លងមកនេះមានបេក្ខជនអវត្តមានសរុបជាង2,000នាក់ក្នុងនោះមានស្រីជាង1,000នាក់ដោយឡែកបេក្ខជន70នាក់មានបញ្ហាសុខភាពនិង4នាក់សង្ស័យថាឆ្លងជំងឺ COVID-19ជាទូទៅនៅមុនការប្រឡងមកដល់បេក្ខជនបានត្រៀមខ្លួនទាំងផ្នែកស្មារតីចំណេះដឹងនិងសុខភាពក្នុងនោះបេក្ខជនភាគច្រើនបានស្វាស្វែងរៀនបំពេញវិជ្ជាផ្សេងៗនៅក្រៅម៉ោងសិក្សានៅសាលារដ្ឋមុខវិជ្ជាដែលបេក្ខជនប្រឡងចាំបាច់ត្រូវរៀនគួរបន្ថែមមានដូចជាមុខវិជ្ជាអក្សរសាស្ត្រខ្មែរគណិតវិទ្យាគីមីវិទ្យារូបវិទ្យានិងជីវវិទ្យាជាដើមតម្លៃរៀនបំពន់បន្ថែមនៅក្នុងមុខវិជ្ជានីមួយៗសិស្សត្រូវចំណាយពី1000រៀលទៅ2000រៀលនៅក្នុង1ម៉ោងឬចន្លោះពី10ដុល្លារទៅ30ដុល្លារនៅក្នុង1ខែអាស្រ័យទៅលើការកំណត់របស់គ្រូនីមួយៗតាមសាលារៀនអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារប្រវិជ្ជាស៊ីស្រីយ៉ាងខ្លីថាអវត្តមានរបស់បេក្ខជនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក្នុងឆ្នាំនេះគឺបណ្ដាលមកពីបញ្ហាផ្ទាល់ខ្លួនរបស់ពួកគេបេក្ខជនដែលអវត្តមានចំនួន 2,400 គឺដោយសារមូលហេតុបុគ្គលការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិតែងតែមានបេក្ខជនអវត្តមានជារៀងរាល់ឆ្នាំក្នុងនោះកាលពីឆ្នាំ2021កន្លងទៅមានបេក្ខជនអវត្តមានចំនួនជាង 4,000 នាក់និងមានបញ្ហាសុខភាពចំនួន 29 ករណីក្រសួងអប់រំយុវជននិងកីឡាបានបែងចែកថ្នាក់នៃការប្រឡងជា2ផ្នែកគឺថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់វិទ្យាសាស្ត្រសង្គមកាលពីឆ្នាំ2011និងបានចាប់ផ្ដើមរឹតបន្តឹងការប្រឡងបាក់ឌុបកាលពីឆ្នាំ2014ដោយមិនឲ្យមានសកម្មភាពលួចមើលលួចចម្លងគ្នាយកទូរស័ព្ទចូលក្នុងបន្ទប់ប្រឡងឬបៃតងវិញ្ញាសានៅមុនការប្រឡងឡើយក្រោមពាក្យស្លោកថាអ្នកចេះគឺជាប់ការបែងចែកនឹងការរឹតបន្តឹងបែបនេះបានធ្វើឲ្យសិស្សានុសិស្សខិតខំប្រឹងប្រែងរៀនសូត្ររហូតដល់មានការរៀនគួរបំពន់ក្រៅម៉ោងបន្ថែមជាពិសេសសម្រាប់ថ្នាក់វិទ្យាសាស្ត្រដែលប្រឡងលើមុខវិជ្ជាគីមីវិទ្យារូបវិទ្យាជីវវិទ្យានិងគណិតវិទ្យាការរៀនគួរក្រៅម៉ោងបន្ថែមគឺជាការចំណាយកាន់តែច្រើនបន្ថែមទៀតទៅលើការសិក្សាបែបជំនាន់ថ្មីដែលអាណាព្យាបាលខ្លះគ្មានលទ្ធភាពគ្រប់គ្រងកូនឲ្យរៀនសូត្របានគ្រប់ម៉ោងឬគ្រប់មុខវិជ្ជានោះឡើយកត្តាជីវភាពគ្រួសារសិស្សនិងភាពទន់ខ្សោយនៃកំណែទម្រង់ប្រព័ន្ធអប់រំបានធ្វើឲ្យមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនព្រួយបារម្ភថាសិស្សទទួលបានការអប់រំមិនស្មើគ្នាដែលបណ្ដាលឲ្យវិស័យអប់រំនៅកម្ពុជាដើរថយក្រោយ
ប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីយល់ឃើញថាការបោះបង់ចោលការប្រឡងនិងការរៀនសូត្ររបស់យុវជនកម្ពុជាកំពុងបង្ហាញពីការដើរថយក្រោយនៃវិស័យអប់រំនៅកម្ពុជាអ្នកស្រីបន្ថែមថាសិស្សានុសិស្សខ្លះមានជីវភាពក្រីក្រឬត្រូវឆ្លៀតធ្វើការជាមួយឪពុកម្ដាយដែលជាហេតុធ្វើឲ្យពួកគេគ្មានលទ្ធភាពនៅក្នុងការរៀនគួរក្រៅម៉ោងបន្ថែមដោយសិស្សដែលមានជីវភាពល្អនោះឡើយអ្នកស្រីជំរុញឲ្យក្រសួងអប់រំដាក់ចេញនូវផែនការសមស្របដើម្បីឲ្យសិស្សមានលទ្ធភាពទទួលបានការអប់រំស្មើគ្នានិងស្នើឲ្យគ្រូបង្រៀនយោគយល់បង្រៀនសិស្សឲ្យបានពេញលេញដោយមិនត្រូវប្រកាន់ថាជាម៉ោងរៀនរដ្ឋឬម៉ោងរៀនគួរបន្ថែមនោះឡើយក្រសួងក៏ដូចរដ្ឋាភិបាលគួរលើកទឹកចិត្តអំលោកគ្រូអ្នកគ្រូដែលគាត់ខំប្រឹងប្រែងបង្រៀនហ្នឹងថាតើកត្តាជីវភាពរបស់គាត់ហ្នឹងអាចគាត់លះបង់ដើម្បីទេចំណេះហ្នឹងឲ្យសិស្សានុសិស្សទេបើទោះបីជាក្រសួងអប់រំយុវជននិងកីឡាចាប់ផ្ដើមពង្រឹងប្រព័ន្ធអប់រំនៅតាមស្ថាប័នរដ្ឋនិងកែទម្រង់ជាបន្តបន្ទាប់ហើយក៏ដោយក្តីក៏សាលារដ្ឋនៅតែមានកម្រិតនិងតម្រូវឲ្យសិស្សត្រូវចំណាយប្រចាំថ្ងៃមិនខុសពីសាលាឯកជននោះឡើយស្របពេលដែលប្រាក់ខែគ្រូបង្រៀននៅតាមស្ថាប័នរដ្ឋនៅមានកម្រិតនៅឡើយកត្តាទាំងនេះបានបណ្ដាលឲ្យមានគម្លាតកាន់តែឆ្ងាយរវាងសិស្សក្រីក្រនិងសិស្សដែលមានជីវភាពសមរម្យខ្ញុំបានមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទដំណើរគ្នានឹងស្ដាប់ការផ្សាយ Visual Z ស្រីតាមបណ្ដាញសង្គម Facebook និង YouTube លោកអ្នកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់យើងតាមរបស់ Visual Z ស្រីតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 9.39 MHz ស្មើនឹងកម្ពស់32ម៉ែត្រនិងប៉ុស SW 11.85 MHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស SW 9.39 MHz ស្មើនឹងកម្ពស់32ម៉ែត្រប៉ុស SW 11.88 MHz ស្មើនឹងកម្ពស់25ម៉ែត្រនិងប៉ុស SW 15.15 MHz ស្មើនឹងកម្ពស់20ម៉ែត្រសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីតកតងនឹងបញ្ហាសេដ្ឋកិច្ចវិញធានាគារពិភពលោកណែនាំឲ្យរដ្ឋាភិបាលកម្ពុជាបន្តចាត់វិធានការមួយចំនួនឆ្លើយតបទៅនឹងស្ថានភាពសេដ្ឋកិច្ចក្រោយវិបត្តិជំងឺ COVID-19 និងស្ថានភាពសេដ្ឋកិច្ចសកលលោកដើម្បីកម្ពុជាអាចរក្សាបានកំណើនសេដ្ឋកិច្ចរបាយការណ៍ធានាគារពិភពលោកចេញផ្សាយនៅថ្ងៃទី7ខែធ្នូស្ដីពីបច្ចុប្បន្នភាពស្ថានភាពសេដ្ឋកិច្ចកម្ពុជាខែធ្នូឆ្នាំ2022បានព្យាករណ៍ថាកំណើនសេដ្ឋកិច្ចនឹងកើនដល់4.8% ក្នុងឆ្នាំ2022គឺលើសពី 4.5% ដែលធនាគារនេះបានព្យាករណ៍កាលពីពេលកន្លងទៅចំណែកកំណើនសេដ្ឋកិច្ចក្នុងឆ្នាំ2023វិញធនាគារពិភពលោកព្យាករណ៍ថាអាចនឹងមានកំណើន 5.2% របាយការណ៍ដដែលបញ្ជាក់ថាការព្យាករណ៍ថាមានកំណើនបែបនេះដោយសារសន្ទុះនៃការងើបឡើងវិញនៃសេដ្ឋកិច្ចក្រោយសម័យរាតត្បាតជំងឺ COVID-19 ដោយផ្អែកទៅលើសន្ទុះងើបឡើងវិញនៃវិស័យទេសចរបើទោះបីជាយ៉ាងណាធនាគារពិភពលោកមើលឃើញថាមានកត្តាអវិជ្ជមាននានាដែលកំពុងកើតឡើងលើសកលលោកអាចបង្កហានិភ័យដល់កំណើនសេដ្ឋកិច្ចក្នុងរយៈពេលប្រមាណខែខាងមុខក្នុងនោះមានមូលហេតុចម្បងអាចទាក់ទងទៅនឹងអតិផរណាកើនឡើងពិភពលោកមានកំណើនសេដ្ឋកិច្ចយឺតការផ្គត់ផ្គង់ធម្មពលធ្លាក់ចុះអត្រាការប្រាក់កើនឡើងកាន់តែខ្ពស់ប្រភពដដែលបញ្ជាក់ថាបញ្ហានេះនឹងប៉ះពាល់ដល់កម្ពុជាដែលជាប្រទេសមានទំហំសេដ្ឋកិច្ចតូចបើកចំហចំពោះការធ្វើពាណិជ្ជកម្មនៅខាងក្រៅនិងការវិនិយោគពីបរទេសនៅពេលទីផ្សារនាំចេញដ៏ធំបំផុតគឺសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបចំណែកការវិនិយោគនិងលំហមូលធនទំនោងនឹងថយចុះដោយសារការធ្លាក់ចុះនៅទុនពីប្រទេសចិនធនាគារពិភពលោកណែនាំថាដើម្បីទប់ទល់នឹងឧបសគ្គទាំងនេះកម្ពុជាគួរពង្រឹងមូលដ្ឋានពន្ធជំរុញការលើកកម្ពស់វិស័យសេដ្ឋកិច្ចក្នុងស្រុកជាពិសេសក្នុងការផ្នែកធ្វើដំណើរទេសចរនិងបដិសណ្ឋារកិច្ចដោះស្រាយឧបសគ្គក្នុងខ្សែ
ចង្វាក់ផ្គត់ផ្គង់និងការពង្រីកកម្មវិធីគាំពារសង្គមដែលអាចជួយកាត់បន្ថយភាពក្រីក្របាទលោកនាងជាទីមេត្រីអ្នកខ្លមឺរិះគុណរដ្ឋាភិបាលលោកហ៊ុនសែនករណីជនជាតិចិនអាចដឹកជញ្ជូនសារធាតុគីមីផ្សំកែច្នៃគ្រឿងញៀននិងបើករោងចក្រផលិតនៅកម្ពុជាអ្នកនាំពាក្យគណៈបកកណ្ដាលទទួលស្គាល់ថាសមត្ថកិច្ចនៃស្ថាប័នជំនាញនៅមានចន្លោះប្រហោងច្រើនក្នុងការបង្ក្រាបក្រុមឧក្រិដ្ឋជនដែលដឹកជញ្ជូនសារធាតុផលិតគ្រឿងញៀននៅកម្ពុជាបាទលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគិនពលោកសង្កេតឃើញថាបញ្ហាគ្រោះកម្មគ្រឿងញៀនគឺជារឿងកាន់តែស្មុគស្មាញហើយជាដំណើរសង្គមធ្ងន់ធ្ងរដែលបានបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋនិងសង្គមកម្ពុជាជួបបញ្ហាអសន្តិសុខសង្គមជាបន្តបន្ទាប់លោកយល់ថាមូលហេតុដែលរដ្ឋាភិបាលមិនទាន់អាចដោះស្រាយបញ្ហានៃការជួញដូរគ្រឿងញៀននេះដោយសារតែអំពើពុករលួយជាប្រព័ន្ធហើយគ្មានការអនុវត្តច្បាប់ត្រឹមត្រូវឬក៏ដាក់ទោសទណ្ឌលើអ្នកមានលុយមានអំណាចដែលរកស៊ីជួញដូរគ្រឿងញៀននេះបាទសំណើរដ្ឋាភិបាលនៅតែបណ្តែតបណ្តោយឲ្យហូរនៃគ្រឿងញៀននេះចូលប្រទេសកម្ពុជាកាន់តែច្រើនទៅប្រវត្តិសាស្ត្រនឹងចាទុកជាជាមិនខាននៅពេលដែលគណៈបកកណ្ដាលអំណាចអស់អំណាចទីនឹងចាថាសម័យក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាគឺធ្វើឲ្យប្រទេសកម្ពុជាបន្តគ្រោះមហន្តរាយបន្តគ្រោះថ្នាក់ជាតិគឺការលិចលង់ដោយការជួញដូរមនុស្សការលាងលុយកខ្វក់ហើយនឹងការជួញដូរគ្រឿងញៀនលោកគៀនពលោកចង់ឃើញរដ្ឋាភិបាលរំលឹកនៅអនុវត្តច្បាប់ប្រកបដោយដំណាភៀបបើទោះបីជាពួកគេជាបុគ្គលមានអំណាចមានឋានន្តរសក្តិណាក្តីប្រសិនបើរកឃើញថាពួកគេជាប់ពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀនគឺញាត់ធូរមានសមត្ថកិច្ចត្រូវចាត់វិធានការដាក់ទោសទណ្ឌពួកគេឲ្យបានធ្ងន់ធ្ងរតាមផ្លូវច្បាប់ការលើកឡើងរបស់អ្នកខ្លុំមើលបែបនេះក្រោយពីអាញាធូរបង្ក្រាបជនជាតិចិនដែលបានបើករោងចក្រលើគ្រឿងញៀននៅកម្ពុជាជាបន្តបន្ទាប់ដល់បានរឹបអូសគ្រឿងញៀនម្ដងម្ដងរាប់រយតោនហើយថែមរកឃើញទីតាំងក្រុមក្រិតជនបើករោងចក្រគ្រឿងញៀនដូចជានៅខេត្តសែននោះស្វាយរៀងព្រៃវែងរាជធានីភ្នំពេញនិងខេត្តកំពង់ស្ពឺជាដើមកាលពីថ្ងៃទី26មិថុនាអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានដកបំផ្លាញសារធាតុញៀននិងសារធាតុគីមីសរុបជាង6តោនក្នុងចំណោមវត្ថុតាងគ្រឿងញៀនសារធាតុគីមីផ្សំនិងសារធាតុគីមីពាក់ព័ន្ធផ្សេងៗដែលរឹបអូសបានមានទម្ងន់សរុបជិត100តោនអាជ្ញាធរដឹងទៀតថាក្នុងឆ្នាំ2020និងឆ្នាំ2021ដែលមានការរីករាលដាល COVID-19 ស្មារតីបង្ក្រាបនិងរឹបអូសគ្រឿងញៀនបានជិត10តោនហើយខកខ្លួនជនសង្ស័យបានជាង30000នាក់ក្នុងនោះស្មារតីបង្ក្រាបបលល្មើសគ្រឿងញៀនបានចំនួនជាង10000ករណីក្នុងឆ្នាំ2020ហើយជាង6000ករណីទៀតក្នុងឆ្នាំ2021ឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានទទួលស្គាល់ថាស្មារតីនៃក្រសួងស្ថាប័នផ្នែកប្រយុទ្ធប្រឆាំងគ្រឿងញៀននៅខ្វះចន្លោះប្រហោងក្នុងការបង្ក្រាបគ្រឿងជននិងក្រុមឈ្មួញទុច្ចរិតមួយចំនួនដែលបន្លំសារធាតុគីមីចូលមកកម្ពុជាដើម្បីធ្វើជាគ្រឿងញៀនអក្រកម្មគ្រឿងញៀននេះរាជរដ្ឋាភិបាលមិនចង់ឃើញមិនចង់បានមិនចង់ពាក់ព័ន្ធអីទេណាពីព្រោះយើងមានច្បាប់វិន័យតឹងរឹងដើម្បីទប់ស្កាត់កុំឲ្យមានករណីអក្រកម្មគ្រឿងញៀនហ្នឹងយើងបានហើយតែចោលកាលណាយើងប្រឡោះម្ចាស់ប្រឡោះឬខ្វះខាតដោយប្រការណាមួយចោលតែងតែកើតមានហើយឆ្លៀតឱកាសឆក់ឱកាសដើម្បីបង្កើតបញ្ហាធ្វើជីសម្រាប់ស្រោចដំណាំទន្ទឹមនឹងធ្វើជាជីសម្រាប់កសិកម្មនឹងក៏វាកែច្នៃគ្រឿងញៀនមួយចំនួនដែរប្រឡោះប៉ុណ្ណឹងដែរអញ្ញាធមមានសមត្ថកិច្ចលោកមិនបានចាប់អារម្មណ៍តើតោងបញ្ហាគ្រឿងញៀននេះដែរថ្មីថ្មីនេះក៏មានឈ្មោះប្រើប្រាស់រយន្តស្លាកលេខខេមរៈភូមិន្ទដែលជញ្ជូនគ្រឿងញៀនជាង200គីឡូក្រាមហើយឈ្មោះនោះបានរកគេខ្លួនភ្លាមៗក្រោយបាក់ឡាំងក្រឡាប់នៅរាជធានីភ្នំពេញមកទល់ពេលនេះសមត្ថកិច្ចក្រុងភ្នំពេញមិនតំហេតុរបាយការណ៍សង្កេតចុងក្រោយតើតោងទៅនឹងការចាប់ខ្លួនឈ្មោះនោះនៅឡើយទេវិទ្យុអេស៊ីសេរីមិនតន់អាចតតងអគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកប្រចាំបលមើគ្រឿងញៀនលោកមកជីតូដើម្បីសាកសួររឿងនេះបានឡើយទេនៅថ្ងៃទី7ខែធ្នូជុំវិញរឿងនេះប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនសន្តិភាពលោកយងគឹមអេងមានប្រសាសន៍ថាបញ្ហាគ្រឿងញៀននៅកម្ពុជាហារីរេរ៉ាឆាប់រហ័សតាមពីទីក្រុងរហូតដល់ជនបទដែលជារឿងគួរប្រព្រឹត្តសម្រាប់យុវជនខ្មែរចំនួនក្រោយលោករីគុណថាប្រសិនបើរដ្ឋាភិបាលនៅតែគ្មានយន្តការគ្រប់គ្រងជនជាតិចិនដែលតែងចាត់ទុកកម្ពុជាជាទីតាំងផលិតគ្រឿងញៀននៅលំហគ្រឿងញៀននៅកម្ពុជាកាន់តែកើនឡើងបន្ថែមទៀតហើយធ្វើប៉ះពាល់ដល់សង្គមជាតិធ្ងន់ធ្ងរ
phép áp ích miên để phép phân cho mỗi rừng cừng nhiên và lực cừng nhiên rừng ấy nâng vì khơi chìa hô hè để ta nít để dưỡng thư ôi miên ca mình tư xong say ta lưu cừng hôn chân tha mình xoay chìa mô rô xì trâm trâu nâng nông bà tì kàm chìa nè bà thường ơn ní hai bà xanh chìa bụ cốt mô rô xì mình trâm trâu dưỡng khóa vị thiên ca chứ bà lô chết liệt đầm bây chất lưu bụ cốt nâng phơ ôi dưỡng khát bóng vì mình bán chui lưu cầm phô bà nhà xe tư cách đẹp thư tử vĩnh vì ai nâng thơ ôi rốt nó chùm nái càng đại trơn sẽ rập đọc rai bà nhà chôn chết chân này bà. Cứ lòng tớ, rộng trái xung hạp tế đồ sọ khê bàm bà tạm khăn khăn chụp bộ một trái này xung bẹp bò mình chùm nôn đại bàm đòi chôn chết chân đã dân chôn xa ra thị kì mì xong chứ cử nhiên chìm rồi tán chôn một càng bà chìa đã sọ chạp lô cơ bà mì chìa xa mạng kê trái xa phai đồ ở khê nhạc đại anh nhà chôn chết chân đã xa ra thị kì mì xong cái chân hay cử nhiên chôn một càng bà chìa bàn tay mà tôi bình nị xa mạng kê bàn tò bằng hai mô một trái nà mùi đảm bây ai mô tổ tù khẩu trái rừng nít nơi lại tê khi nhóm xôn chà ra thá vì chú ở dì dưới đấy rì ca bí rọt thân đi Washington. Bà luôn nên chỉ tìm mệt trái luôn nên tớ bàn sát đạp sức đầy rì ca rồi bỏ lục xôn chà ra thá bà chế bần to tớ ní cứ tiện tôn tớ nâng bánh hà nét nơi dô bài khám ai mùi chùm nôn á áng thà khlôn chì nét sở lành bà chìa thập bật tay nâng bàn bằng cách kênh nạ bạc rình rình khlôn đảm bây bà cút bà chênh chì mùi nâng kênh nạ có bản tay này về phía mơ khuyên thà cả nạ bạc nơi cài rốt thập bị bạc khá mình toàn miên dụt xa xâm rạp trìm khuôn bởi cút bởi chênh chì mùi nâng cả nạ bạc cả nằm nách xâm rạp cả bọc nọt cho nằm bì bọn mà phây bây khá mốc nà lòi tì. Tôi tự vĩnh, mẹ đợt nôm cả nạ bạc nơi dô bài mùi chùm nôn bàn cho chô chì mùi nâng cả nạ bạc cả nằm nách tự vĩnh. Ta nẹ nơi dô bài bằng cách cả nạ bạc hơi bài chia tử cho chô chứ mùi nâng cả nạ bạc cả nằm nách bằng hai tí cùng rút bạp nà xâm rạp nhận nơi dô bài chùm nón thầm ấy. Hai cả nạ bạc nơi cài rốt thập bị bạc cú miên dụt xa bạp nà đầm bây tự tốt bàn chơi chùm nhé nông ca bọc nọt nơi chân nằm tí bọn mà phải bày kháng mục. Bạc xô bàn chơi lâu nà niếng rung chăm sạch đạp bọt xâm phía ông bì bà nhà ní nơi bê bàn tịch tiệt xôm ọ cùn. Bạn luôn nên chỉ tìm một trái lộc hình xua cứ chỉ một trái vây gần đà mình nhé. Đã lịch một lăng khăn ông rời dựa bèl bằng màn chân nằm trong cõi này. Lúc từ tổ bàn tùm nục chặt bì rốt thạp bì bà lực hồn sáyên. Ở thuốc ca nghe chỉ trang tiện tông từ nâng cả đọc sáy nâng xùm rộp xùm rút khăn ông vì sai cắt đề. Chỉ mùi khăn này, lúc có chỉ một trái đọc sáy cầm mình nhé. Này cả nạ bạc cả nằm nay phong đài. Thật ta lộc hình xua miên bảo vật giang đổi mạch បាទលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់លោកយ៉ងចន្ទរានៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងជាទីមេត្រីតកតងទៅនឹងអង្គការសមាគមខ្មែរនៅឯប្រទេសអូស្ត្រាលីនេះគឺសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មក្រុងនឹងធ្វើពិធីបុណ្យផ្កាត្រួតត្រងទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃទី10ធ្នូនៅថ្ងៃទី10ខែធ្នូនៅទីស្នាក់ការសមាគមខ្មែររដ្ឋវីកតូរីយ៉ាដើម្បីរៃអង្គាសថវិកាពីសប្បុរសជនជួយដល់បុគ្គលិកនៃក្រុមហ៊ុន Naga World ដែលកំពុងប្រឈមបញ្ហាលំបាកផ្នែកជីវភាពនិងរងការរំលោភសិទ្ធិមនុស្សនិងរងការរំលោភសិទ្ធិធ្ងន់ធ្ងរដោយសារតែថៅកែក្រុមហ៊ុនមួយនេះបានបញ្ឈប់ពួកគេពីការងារហើយមកទល់ពេលនេះទាំងថៅកែទាំងភាគីរដ្ឋាភិបាលមិនទាន់ផ្ដល់ដំណោះស្រាយប្រកបទៅដោយយុត្តិធម៌នៅឡើយទេការប្រពៃពិធីនៅថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិនេះក៏ធ្វើឡើងក្នុងគោលបំណងដើម្បីបង្ហាញការគាំទ្រដល់ប្រធានសហជីពប្រចាំក្រុមហ៊ុន Naga World គឺកញ្ញាឈឹមស៊ីធដែលត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ឃុំខ្លួនកាលពីថ្ងៃទី26ខែវិច្ឆិកាកន្លងទៅដែរបាទជាបន្តទៅនេះខ្ញុំមានបទសម្ភាសន៍មួយជាមួយនឹងប្រធានសមាគមខ្មែរគឺលោកជាយុហនដូចតទៅបាទសូមជម្រាបសួរលោកជាយុហនបាទបាទជម្រាបសួរក្មួយថាថៃបាទបាទអរគុណដែលលោកបានចំណាយពេលនៅជាមួយយើងដល់យប់ជ្រៅដើម្បីផ្ដល់បទសម្ភាសន៍នៅរាត្រីនេះបាទខ្ញុំចង់ឲ្យលោកជួយបកស្រាយបន្តិចតកតងទៅនឹងគម្រោងធ្វើពិធីបុណ្យផ្កាដើម្បីរៃអង្គាសថាវិការដល់ជួយដល់បុគ្គលិកក្រុមហ៊ុន Naga World ហ្នឹងថាតើមូលហេតុអីបានជាមានគំនិតបែបនេះបាទដូចជាបងប្អូនទាំងអស់គ្នាបានជ្រាបស្រាប់ហើយថាបុគ្គលិករបស់ Naga World ដែលនៅក្នុងសហជីពហ្នឹងគឺត្រូវបានគេប្រជុំហ្នឹងទាំងអស់ជាង100នាក់ដូច្នេះអ្នកទាំងអស់ហ្នឹងគឺ
4 10 ខែ ទៅ ហើយ ហ្នឹង គឺ គ្នា គ្មាន ប្រាក់ ខែ គ្មាន អី ទេ គេ ប្រឈប គាត់ មក ជីវភាព របស់ ជាង បាទ ប៉ុន្តែ បច្ចុប្បន្ន សម 100 អ្នក កំពុង ធ្វើ កតកម្ម បាទ បាទ ហើយ ដោយសារថា ជីវភាព របស់ គ្នា ហ្នឹង មិន សូវ មាន ប្រាក់ កាស ដូច្នេះ វា មាន តែ ខាង យើង នៅ ប្រទេស អូស្ត្រាលី ឬ នៅ ខាង ក្រៅ ប្រទេស នេះ ហើយ ដែល អាច ជួយ លើក ទឹក ចិត្តហើយជាពិសេសគឺបើយើងទាំងអស់គ្នាឆ្លាញ់នៅសេរីភាពសិទ្ធិសេរីភាពនិងយុត្តិធម៌ចំពោះបងប្អូនរួមជាតិខ្មែរយើងដែលជាកម្មករធ្វើការឲ្យគេហ្នឹងគឺថាយើងត្រូវតែហ៊ានលះបង់បាទជួយជាថវិកាខ្លះដើម្បីឲ្យគ្នាមានទឹកមាត់ដើម្បីតស៊ូធ្វើការដែលធ្វើបាតកម្មបន្តទៅទៀតបាទហើយជាពិសេសគឺយើងឃើញមែនតើខ្ញុំអណិតកញ្ញាឈឹមសិទ្ធសម្បត្តិណាពីព្រោះថារដ្ឋាភិបាលបានអនុញ្ញាតឲ្យគ្នាមកប្រជុំមួយប្រជុំនេះមិនមែនតែប្រជុំតាប្រទេសអូស្ត្រាលីមួយជាមួយហើយនឹងខ្មែរណាគឺក្នុងមកពិភពលោកពួកដីញាសហជីពក្នុងមកពិភពលោកនោះមកប្រជុំរួចពេលដែលប្រជុំចប់ត្រឡប់ទៅវិញទៅជាចាប់គ្នាទៅវិញខ្ញុំបានដឹងច្បាស់ថាកញ្ញាសិទ្ធិធនគឺមិនមែនចូលក្នុងគណៈបាណាទេគ្នាគឺជាមេសហជីពនៅក្នុងនាការវល់ហ្នឹងហើយជាពិសេសគឺបានអំពាវនាវដល់យើងទាំងអស់គ្នាដែលជារដ្ឋប្រជាពលរដ្ឋនៅប្រទេសអូស្ត្រាលីនេះធ្វើយ៉ាងម៉េចដើម្បីឲ្យជួយជាថវិកាខ្លះដើម្បីទៅជួយទ្រទ្រង់ដល់កម្មកតទាំងអស់នោះដែលធ្វើការនៅដែលខំធ្វើការតវ៉ាធ្វើបាតកម្មនៅប្រទេសកម្ពុជានេះបាទខ្ញុំយល់ឃើញថាបើសិនជាបងប្អូនហ៊ានបរិច្ចាគម្នាក់តែ50ដុល្លារគឺថាកម្មកតទាំងអស់នោះដែលកំពុងតែធ្វើបាតកម្មនោះគឺអាចរួចបានមួយខែចំនួនប្រាក់ខែមួយខែហើយបាទដូច្នេះខ្ញុំបានអំពាវនាវដល់ជាពិសេសគឺសហព័ន្ធខ្មែរអូស្ត្រាលីហើយនៅសមាគមខ្មែរហើយនឹងជាពិសេសគឺអង្គការខ្មែរជាច្រើនទៀតនៅរដ្ឋវីកតូរីានេះហើយនឹងខ្ញុំដើរអំពាវនាវតាមវត្តអារាមផងដែរដើម្បីឲ្យលោកជួយអាណិតមេត្តាជួយដល់សហជីពបងប្អូនពីព្រោះអីយើងឃើញហើយនៅប្រទេសអូស្ត្រាលីនេះសហជីពគឺគេគ្រប់គ្រងសម្បើមណាបាទគេមិនដៅងាយណាទៅដេញសហជីពចោលទេបាទអញ្ចឹងហើយបានថាកម្មវិធីនេះយើងធ្វើនៅថ្ងៃទី10គឺជាថ្ងៃសិទ្ធិមនុស្សអន្តរជាតិហ្នឹងតែម្ដងបាទនៅថ្ងៃទី10ធ្នូគឺថ្ងៃសៅរ៍នៅទីស្ដីការសមាគមខ្មែរចាប់ពីម៉ោង9ព្រឹកទៅដល់ម៉ោង2រសៀលបាទហើយពេលនោះគឺថាយើងមានធ្វើពិធីរាប់បាតពិធីបោះស្គលហើយវេផតថាហាប្រគេនប្រសងហើយនឹងជាពិសេសគឺពេលដែលប្រសងនិមន្តឆាន់ហ្នឹងគឺយើងមានថ្លែងសន្ទរកថារបស់ប្រធានអង្គការនានាហើយនឹងជាកិត្តិយសរបស់យើងដែលមកចូលរួមផងដែរបាទបាទតកតងទៅនឹងបញ្ហាវិវាទនៅក្នុងក្រុមហ៊ុននាការវើនេះគឺឈានដល់ស្ថានភាពមួយដែលមិនទាន់មានដំណោះស្រាយទេហើយឈានដល់ការស្ថានភាពហ្នឹងកាន់តែតានតឹងទៅជាពិសេសគឺករណីកញ្ញាឈឹមស៊ីថតតែម្ដងដែលបានមកចូលរួមកិច្ចប្រជុំពិភពលោកលើកទី5របស់សហព័ន្ធសហជីពអន្តរជាតិនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីនេះខ្ញុំក៏ដឹងដែរថាលោកជីយហុនក៏ដូចជាលោកអ៊ំហុងលីមដែលជាតំណាងរាស្ត្រអតីតតំណាងរាស្ត្រដើមកំណើតខ្មែរអីហ្នឹងហើយនឹងបុគ្គលមួយចំនួនសំខាន់ដែលនៅក្នុងសហគមន៍ខ្មែរហ្នឹងក៏សិតតែបានជួបជាមួយនឹងកញ្ញាឈឹមស៊ីថដូច្នេះហើយបានជានៅប្រទេសអូស្ត្រាលីនេះគឺហើយមិនមែនកញ្ញាឈឹមស៊ីថមិនមែនបានជួបជាមួយនឹងតំណាងសហគមន៍ខ្មែរមួយចំនួនទេថែមទាំងបានជួបជាមួយនឹងតំណាងរាស្ត្ររបស់អូស្ត្រាលីគឺលោក Julian Hill និងមនុស្សមានកិច្ចប្រជុំសំខាន់ជាច្រើនទៀតហើយក្រោយពេលដែលមានការចាប់ខ្លួននឹងគឺថាមានការបារម្ភច្រើនពីអ្នកពាក់ព័ន្ធនៅក្នុងបុគ្គលសំខាន់នៅក្នុងប្រទេសអូស្ត្រាលីរួមមានតំណាងរាស្ត្ររបស់សភាសហព័ន្ធអូស្ត្រាលីគឺលោក Julian Hill ហើយថែមទាំងមានការលើកឡើងពីស្ថានទូតអូស្ត្រាលីប្រចាំនៅឯកម្ពុជានឹងឲ្យមានការដោះលែងកញ្ញាឈឹមស៊ីថុលឡើងវិញហើយលោកជូលីនហេលវិញថែមទាំងចាត់ទុកអ្វីដែលបានប្រក្រាបទៅលើកញ្ញាឈឹមស៊ីថុលនេះគឺជា
អំពើបតិវិហេតមួយថែមទៀតរបស់ដែលលោកហៅថាជារបបជើងកាងរបស់លោកហ៊ុនសែនបាទហើយទន្ទឹមនឹងហ្នឹងគឺសហជីពនៅអូស្ត្រាលីសំខាន់ហ្នឹងក៏បានចេញសេចក្តីថ្លែងការណ៍ដែរសម្រាប់លោកវិញថាតើនឹងបន្តធ្វើយ៉ាងណាដែរដើម្បីជំរុញឲ្យមានការដោះលែងកញ្ញាឈឹមស៊ីធតតើនឹងមានការស្វែងរកកិច្ចអន្តរាគមន៍ទៅភាគីពាក់ព័ន្ធឬក៏រដ្ឋាភិបាលអូស្ត្រាលីបែបណាបន្តទៀតទេបាទករណីកញ្ញាឈឹមស៊ីធនេះបាទមែនតើទៅគឺថាយើងទាំងអស់គ្នានឹងមិនអាចបិទភ្នែកមិនធ្វើកលធ្វើថ្លង់មិនគិតពីរឿងនេះបានទេពីព្រោះអីយើងទាំងអស់គ្នាត្រូវតែជួយទៅដល់មេសហជីពនាការពលណាគឺកញ្ញាឈឹមសិទ្ធនេះផងពីព្រោះអីគ្នាគ្នាមិនមែនជាគណៈបកប្រឆាំងជាមួយហើយនឹងសម្ដេចហ៊ុនសែនទេមែនតែនបើសិនជាឥឡូវនេះរៀបជិតដល់ពេលបោះឆ្នោតគួរណាស់តែសម្ដេចហ៊ុនសែននឹងតាក់ទាញយកអ្នកខាងដញ្ញានាការពលហ្នឹងដញ្ញាសហជីពអីហ្នឹងអ្នកធ្វើការទាំងអស់ហ្នឹងឲ្យចូលជួយដល់គ្នាជួយដោះស្រាយបើកាលណាជួយដោះស្រាយនៅទំនាស់រវាងសហជីពហើយនឹងមេថៅកែដាកាវលហ្នឹងគឺបាននោះគឺថាខ្ញុំជឿថាពេលបោះឆ្នោតហ្នឹងអ្នកទាំងអស់ហ្នឹងគឺច្បាស់ជាគ្រប់គ្រងសម្ដេចហ៊ុនសែនហ្នឹងសម្រាប់ណាស់បាទហើយជាពិសេសទៅទៀតយើងជាអ្នកនៅក្រៅស្រុកហ្នឹងគឺយើងមិនអាចធ្វើកោធ្វើខ្លងបានទេយើងត្រូវតែទៀមទាទៅដល់រដ្ឋាភិបាលអូស្ត្រាលីហើយជាពិសេសគឺយើងមានណែតំណាងវាសហព័ន្ធរបស់យើងដោយលោក Julian Hill គឺថាហើយនឹងជាពិសេសគឺនៅខាងរដ្ឋ Victoria យើងមានលោកតំណាងរាស្ត្រលោកតាមិញហៀងដែលដើមកំណើតខ្មែរហ្នឹងក៏យកចិត្តទុកដាក់អំពីរឿងនេះផងដែរបាទដូច្នេះខ្ញុំជឿថាបងប្អូនរួមជាតិខ្មែរយើងទាំងអស់ដែលរស់នៅក្នុងរដ្ឋ Victoria រដ្ឋ Victoria យើងនេះគួរតែជួយខ្លែងហើយក្រុមខំប្រឹងធ្វើយ៉ាងម៉េចដើម្បីឲ្យរដ្ឋាភិបាលខ្មែរហ្នឹងគឺមានមេត្តាករុណាដល់កញ្ញាឈឹមសិទ្ធោដើម្បីឲ្យដោះលែងកញ្ញាឲ្យបានរួចទុកទោសហើយជាពិសេសគឺឲ្យធ្វើយ៉ាងម៉េចឲ្យដើម្បីមានការចរចាជាមួយនាការវល់ហ្នឹងដើម្បីឲ្យមានការចូលធ្វើការងាររឿងវិញឲ្យបានជាប្រក្រតីបើកាលណាគ្នាបានការងារវិញធ្វើលែងធ្វើបាតកម្មហើយដូច្នេះយើងបានសុខទាំងអស់គ្នាផងបាទហើយយើងចាំសង្ឃឹមថារដ្ឋាភិបាលកម្ពុជានឹងគិតគូរឡើងវិញហើយជាពិសេសគឺគួរតែគិតពីបញ្ហាដែលថារៀបបោះឆ្នោតអាពេលបោះឆ្នោតម្ដងហ្នឹងនៅប្រទេសអូស្ត្រាលីនេះក៏ដោយនៅទីណាក៏ដោយគឺថាគេធ្វើយ៉ាងម៉េចដើម្បីឲ្យប្រជារាស្ត្រហ្នឹងស្ងប់ឲ្យប្រជារាស្ត្រសប្បាយចិត្តឲ្យប្រជារាស្ត្រហ្នឹងមានទំនុកចិត្តបាទទៅលើរដ្ឋាភិបាលទៅលើគណៈបករបស់ខ្លួនហ្នឹងបាទដូច្នេះខ្ញុំសង្ឃឹមយ៉ាងមាំថាសម្ដេចហ៊ុនសែនលោកនឹងយករឿងនេះយកទៅដោះស្រាយបើលោកយករឿងនេះយកទៅជជែកក្រឹងតែបើកអង្គប្រជុំហ្នឹងលោកប្រាប់ថាឲ្យចូលធ្វើវិញហ្នឹងឲ្យចូលធ្វើការវិញហ្នឹងគឺវាចប់ទៅហើយរឿងហ្នឹងវាគ្មានរឿងអីដល់ប្របាក់អពមកគឺថាបណ្ដាលឲ្យចលាចលពេញតាក្រុងភ្នំពេញហើយជាពិសេសគឺថាឲ្យមានធ្វើបាតកម្មរាល់ថ្ងៃកន្លងមកក៏ក្រុមគឧតកោណាកាវើហ្នឹងបានស្រែកទាមទារដែរនៅក្បែរភូមិគ្រឹះរបស់លោកហើយថែមទាំងដាក់ញត្តិដាក់អីទៅខាងគឧតកោណារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដាក់ញត្តិទៅខាងរដ្ឋសភាជាដើមប៉ុន្តែរដ្ឋសភាដែលមានតំណាងរាស្ត្រសត្វតាពីគណៈបកកណ្ដាលអំណាចរួមទាំងគឧតកោណារលោកនាយរដ្ឋមន្ត្រីហ៊ុនសែនហ្នឹងមានការឆ្លើយតបបែបណានៅឡើយទេថែមទាំងមានតំណាងរាស្ត្ររបស់លោកហ្នឹងគឺតែនឹងចោតប្រកាន់ថាការធ្វើកោតកម្មនឹងគឺមានការចិញ្ចឹមពីក្រមអង្គការក្រមអ្នកពាក់ព័ន្ធក្រមបរទេសអីមួយចំនួនដើម្បីផ្ដល់លុយផ្ដល់កាក់ឲ្យក្រមកោតកម្មនឹងឥឡូវហ្នឹងខាងលោកនឹងក៏រីលេអង្គការថាវិការនឹងជួយទៅដល់ពួកគាត់អីថែមទៀតផងគាត់ថាដោយលោកលើកឡើងមិញអញ្ចឹងថាហេតុអីបានជាមិនដោះស្រាយអីរឿងនេះអញ្ចឹងពីការមើលពីចម្ងាយរបស់លោកវិញថាតើមូលហេតុអីបានជារឿងនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនធ្វើមិនដឹងមិនលឺមិនជួយដោះស្រាយទៅដល់កូតកោណាកាវលហើយរឿងនេះកាន់តែមានភាពតានតឹងទៅបាទខ្ញុំជឿថាប្រហែលជាមានបញ្ហាខ្លះដែលលោកហ៊ុនសែនបានធ្វើមិនដឹងមិនលឺហ្នឹងហើយខ្ញុំសូមអង្វរកទៅដល់លោកហ៊ុនសែនម្ដងទៀតថាសូម
lộ hồn xài nâng mẹ ta kết cú lang vinh vì bố rương ní cứ chỉ rương cả bé cứ chỉ rương chân năng bay rồi bó bọc lực nà gà bó chùm luôn chiêng mà rồi nẹ nâng cứ tha mà rồi nẹ nâng về tỉnh nà vì bố ấy chùm luôn nẹ thơ ca nâng tặng ốc tam cả nhà chùm sử thọ như vậy bạp chấm nâng cứ tha nè về miền là hồ tật đó bầm bay bó nẹ nó bà hay rương ấy bán tờ rương nẹ đình thamay thamay chỗ lùi ạ khí nẹ thơ ca chạc nâng mình trồm vô khí nế nâng bờ kết bờ lộ khôn sai nó kết cú vì rương nâng ta mình tách nâng dây bạp ôi nè thọ ca nà gà bó nâng vô nẹ tăng ọt nâng chôn thơ ca vĩnh cứ bị chọp ta hôi rương nâng hơi lộ có chùm lên khẳng này nhiều bài phòng đai chứ chẳng cao trong ôi các lộ miền xa em biết nè từ đó bị chia bờ rót nơi khả năng bờ tây Australia nằm bay châu rùm nơi thay tít đập hơn nơi khả năng bị thi bao lâu nơi thay nên tầm miền xa vậy bạn bà khiếm đánh đi nắng cứ tha đòi xa ảnh đất ở sâu đánh kia về ở miền lùi cả trái nắng bạn thả sọc chất vừa bị thi bồn ca đi mà bị thi bồn ca đi lùi tầng cả tầng phần màn nó cứ một mối do từ chún từ đó nè đánh xã chip tầng ở nằng bà xã chip đầu và nà cà vô lần và cứ lùi nó cứ mình do tay chạy tàu khả nạp xe như thế cứ thà do dường bà mô tàu nó cứ đầm bay do tay chú tàu đó cam bà có nà cà vô đánh phương bà tàu cam lần và hay mình mến thà khi ông nó về miền phòng tàu giáo ấy nà thư cà nạp bà ấy ở tế bì bố xa mà cũng khá mà cứ chỉ ông ca khá mai mỗi đây mình thương vô bài cứ ở chỗ khác cả đạp bạn nào tê cứ dừng đập lọt cả nào đôi chứ này kiểm xong làm vò có sầm đại vân sáng đo ngay mà đo tiết cứ thả xong mệt ta đo sai chui mệt ta đo sai ở cái nếp hoàng tâu mà cái nào đo sai tâu cứ nè on đang chỉ sáu bài chết cái nếp sáu bài chết đôi chứ này cầu viện miền cẩm lăng phần lan đằng con tro từ đó rồi tha bị bào phong đài mà bập mình thư chẳng thế viên non tạc hạt phao bị giỏi tê hay chỉ bị sáng cứ thả chết đo tê bỏ sáu phong mà hay xong chìm sai cứ xong mệt ta bọn tôi không ai chứ mệt ta mà cho rúm hỏi bàn chỉ làm có là ngày sau đi hay bên nó cứ trong có bàn thì muốn lố và xong bị hàng vọt thôm vọt cả đá hay đang vọt tối phong đá mà cho rúm mà hay trong có đá không đá sọc sai telephone rồi mất phép đá cái miền lưới miền cả nâng cứ thả theo dạng máy hỏi chui bằng tạch tuổi màu đảm bây giờ màu và group đồng bây giờ mà chui thật đó bọn phô ôn rùm chiếc mà dưỡng đại khi nè to su thuốc bà tạc cam đồng bây xong tật thị đồng bây miên ca nghe thuốc nâu khăn ông nàng ca vô vinh tại bộ phận năng thế bà để mình mến tàu bà xong ọc quân chả là bàn chùm nai bê chô rùm hay xung khâm thà xàm bìu nêu rùm bò lô nâng bàn đăng lư đò bà chìa bà rốt hay nâng miên ca chô rùm nơi thằng ngày tị đọc khai thân nô kháng múc nơi xin nạc ca xa mạc cùng khám ai rốt Victoria tại mặt đoàn bà xong ọc quân xong chùm rịp riêng lô chì hôn bà xong chùm rịp riêng ngồi thà thầy bà hay xong ọc quân đó bị chú ạ xin xa rây để bàn xong phía nhóm nơi thằng ngày này បាទអរគុណបាទលោកនេនជាទីមេត្រីលោកហេងស៊ូគឺជាមន្ត្រីវ័យកណ្ដាលម្នាក់ដែលលេចមុខខ្លាំងជាងគេក្នុងដែលលេចមុខខ្លាំងក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះលោកបានទទួលការទុកចិត្តពីរដ្ឋាភិបាលលោកហ៊ុនសែនឲ្យធ្វើការងារជាច្រើនតាក់ទងទៅនឹងការដោះស្រាយនិងសម្របសម្រួលក្នុងវិស័យកាត់ដេរជាមួយគ្នានេះលោកក៏ជាមន្ត្រីសកម្មមួយរូបនៃគណៈបកកណ្ដាលអំណាចផងដែរ លោកហេងសួរមានប្រវត្តិយ៉ាងដូចម្ដេចហើយបានសាងស្នាដៃអ្វីខ្លះបាទជាបន្តទៅនេះសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកយ៉ងចន្ទរាដូចតទៅលោកហេងសួរគឺជាមន្ត្រីលេចធ្លោមួយរូបតាំងនៅក្នុងជួររដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនក៏ប៉ុន្តែលោករងការរិះគន់ខ្លាំងពីសហគមន៍អ្នកគ្រប់សិទ្ធិមនុស្សថាជាមនុស្សកោងកាចនិងបំពានច្បាប់ក្រោយពីមានសម្លេងបែកធ្លាយដែលគេសន្មតថាជាសម្លេងរបស់លោក រៀបរាប់ពីការរៀបចំសម្លាប់ពលករខ្មែរនៅក្រៅប្រទេសដែលហ៊ានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនលោកហេងសួរកើតនៅឆ្នាំ 1974 ដែលគិតមកដល់ពេលនេះលោកមានអាយុ48ឆ្នាំហើយលោកកើតនៅរាជធានីភ្នំពេញនិងមានបងប្អូនបង្កើតចំនួន 5 នាក់ហើយលោកគឺជាកូនច្បងលោកមានកូនចំនួន 3 នាក់ស្រីម្នាក់និងប្រុស 2 នាក់ កាលពីនៅវ័យកុមារលោកហេងសួរបានរៀននៅសាលាបឋមសិក្សាទួលថ្មនៅក្នុងខេត្តកំពង់ចាមចន្លោះពីឆ្នាំ 1981 ដល់ឆ្នាំ 1987 ហើយក្រោយមកលោកបានផ្លាស់មករៀននៅទីក្រុងភ្នំពេញវិញ
លោកបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យជាតិគ្រប់គ្រងនៅក្នុងឆ្នាំ1998លោកហេងសួរបានបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតពីប្រទេសជប៉ុននិងធ្លាប់ជាប្រធានសមាគមអតីតនិស្សិតខ្មែរពីប្រទេសជប៉ុនចន្លោះពីឆ្នាំ2008ដល់ឆ្នាំ2014លោកហេងសួរបានឡើងរិះសិជាបន្តបន្ទាប់នៅក្នុងក្រសួងការងារពីដំបូងលោកគឺជាអគ្គនាយករដ្ឋបាលនិងហិរញ្ញវត្ថុក្រោយមកក្លាយជាអនុរដ្ឋលេខាធិការនិងចុងក្រោយនេះគឺជារដ្ឋលេខាធិការក្រសួងការងារក្រៅពីនេះលោកជានាយកខុទ្ទកាល័យរដ្ឋមន្ត្រីនិងជាអ្នកនាំពាក្យក្រសួងការងារព្រមទាំងជាសមាជិកដ៏មានឥទ្ធិពលនៃក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមាលោកហេងសួរគឺជាមន្ត្រីសំខាន់មួយរូបដែលតែងតែតំណាងឲ្យរដ្ឋមន្ត្រីក្រសួងកាងារលោកអ៊ិតសំហេងនៅក្នុងដំណើរការចរចាប្រាក់ឈ្នួលគោលសម្រាប់វិស័យកាត់ដេរជារៀងរាល់ឆ្នាំក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់ក្រសួងកាងាររូបនេះច្រើនតែមានជំហរផ្អៀងទៅរកថៅកែថ្នាក់ដឹកនាំសហជីពអៃក្រិចដែលធ្លាប់ចូលតុកចរចាជាមួយលោកហេងសួររាល់លើកនោះបានពណ៌នាថាលោកជាមនុស្សពូកែឆ្លាតនិងមានសមត្ថភាពក៏ប៉ុន្តែលោកហ៊ានធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីតែសម្រេចគោលដៅរបស់ខ្លួនប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌក៏សម្គាល់ថាលោកហេងសួរគឺជាមនុស្សដែលមានអំណាចធំលំដាប់ទី2នៅក្នុងក្រសួងកាងារបន្ទាប់ពីរដ្ឋមន្ត្រីលោកអ៊ិតសំហេងអ្នកស្រីលើកឡើងថាលោកហេងសួរគឺជាមនុស្សមានចំណេះដឹងជ្រៅជ្រះហើយពូកែនិយាយបញ្ចុះបញ្ចូលនិងបត់បែនម្យ៉ាងវិញទៀតលោកគឺជាមនុស្សធ្វើការតាមអារម្មណ៍ដោយពេលខ្លះប្រើភាសាក្រោតក្រៀតនិងបែបសំឡុតគំរាមលើសហជីពអៃក្រិចដែលធ្វើការដើម្បីប្រយោជន៍កម្មករទៀតផងទីមួយខ្ញុំទុកចិត្តគាត់ទេពួកគាត់បត់បែនលឿនណាហើយបន្ទាប់មកការងារអីក៏គាត់ចេះធ្វើដែរអញ្ចឹងណាទំការគាត់និយាយមួយយើងអញ្ចឹងទៅមើលទៅហាក់ដូចស្ដាប់គាត់ដំបូងដូចយើងស្លងហ្មងប៉ុន្តែនៅពេលវិភាគមើលយូរយូរទៅគាត់បត់បែនលឿនណាអញ្ចឹងណាខ្ញុំចរចាមួយគាត់ច្រើនឆ្នាំខ្ញុំអាចសន្និដ្ឋានបានថានៅគាត់គាត់ធ្វើការងារឲ្យរដ្ឋាភិបាលសតតាអ្វីដែលរដ្ឋាភិបាលគាត់ធ្វើគាត់អាចធ្វើបានទាំងអស់ក៏អខ្វល់រឿងចំពោះមកគាត់រឿងប្រយោជន៍របស់កម្មករប្រយោជន៍រួមប្រយោជន៍អីក៏អខ្វល់ទេអញ្ចឹងណាក្នុងនាមជាមន្ត្រីជាន់ខ្ពស់ក្រសួងកាងារជាញឹកញាប់លោកហេងសួរមិនខ្លាចនៅក្នុងការបង្ហាញជំហរលំអៀងទៅរកក្រុមនាយទុនឡើយក្នុងនោះមានករណីវិវាទនៅក្រុមហ៊ុនបនលបែងកាស៊ីណូ NagaWorld ជាឧទាហរណ៍ស្រាប់ក្នុងពេលកោតក្រ NagaWorld ដែលមួយចំនួនជាស្ត្រីមានផ្ទៃពោះនាំគ្នាចេញតវ៉ារោគដំណោះស្រាយកាលពីខែធ្នូឆ្នាំ2021លោកហេងសួរបានបង្ហោះសារបែបបញ្ឆិតបញ្ឆៀងថានេះគឺជាតតិចរបស់អ្នករៀបចំបដិវត្តពណ៌លោកចោទថាអ្នករៀបចំតែងតែបន់ស្រន់ឲ្យមានគ្រោះថ្នាក់លើស្ត្រីទាំងនោះដើម្បីបញ្ឆេះកំហឹងមហាជនក៏ប៉ុន្តែតតិចនេះតែងតែត្រូវបានអាជ្ញាធរចាត់ការទៅលើមេខ្លោងនិងជនដៃដល់ដែលអនុវត្តផែនការនេះបានទាន់ពេលវេលាថ្មីបើលោកហេងសួរមិននិយាយចំឈ្មោះទៅលើក្រុមកោតក្រ NagaWorld ក៏ដោយក៏ប៉ុន្តែសារនេះលោកបង្ហោះក្រោយពេលកោតក្រ NagaWorld ជាង1000នាក់នាំគ្នាចេញតវ៉ាដោយសន្តិវិធីនៅខាងមុខក្រុមហ៊ុនជាលទ្ធផលអាជ្ញាធរក្នុងក្រមសន្តិសុខសាលារាជធានីភ្នំពេញបានប្រើអំពើហិង្សាចាប់ទាញនិងចាប់បង្ខំឲ្យកោតក្រឡើងលើរថយន្តក្រុងដឹកចេញពីមុខក្រុមហ៊ុនជាហោហែរហូតដល់កោតក្រម្នាក់រលូតកូននៅក្នុងផ្ទៃជាមួយគ្នានេះតុលាការបានចោទប្រកាន់កោតក្រជាច្រើនអ្នកក្រោមបទចោទមិនសមហេតុផលហើយមេសហជីពកញ្ញាឈឹមស៊ីធត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារជាលើកទី2ងាកទៅដំណោះស្រាយវិញក្រុមកោតក្រអាចដឹងថាក្រសួងកាងារដែលមានទួនាទីជាអាជ្ញាកណ្ដាលនោះបែរជាឈរនៅខាងក្រុមហ៊ុនហើយបង្ខំឲ្យពួកគាត់ទទួលយកសំណងដែលមិនសមស្របទៅតាមច្បាប់កាងារអនុប្រធានសហជីពទ្រទ្រង់សិទ្ធិកាងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Casino NagaWorld កញ្ញាឈឹមសុខនជឿជាក់ថាសាររបស់លោកហេងសួននេះប្រៀបបានទៅនឹងការបាក់ដៃឲ្យទៅក្រុមអាជ្ញាធរដើម្បីបង្ក្រាបទៅលើក្រុមកោតក្រហើយបង្ហាញថាក្រសួងកាងារលំអៀងទៅរកក្រុមហ៊ុនបាត់ទៅហើយអត្តចរិតរបស់គាត់មិនមែនជាអ្នកសម្របសម្រួលទេគឺគាត់គំរាមកំហែងនិយាយជាក់ស្ដែងបើគាត់លើកយកស្ត្រីមានផ្ទៃពោះអីស្ត្រីមានផ្ទៃពោះហ្នឹងគាត់ក៏ជាបុគ្គលិកដែរគាត់ក៏ត្រូវការទៀនទាសិទ្ធគាត់ក៏ត្រូវការទៀនទាភាពយុត្តិធម៌ដែរព្រោះគាត់ធ្វើការនៅកន្លែងហ្នឹងអញ្ចឹងមិនមែនថាយកហេតុផលហ្នឹងមកចោទថាពួកខ្ញុំធ្វើបដិវត្តពណ៌អីបើនិយាយពីរឿងនីតិវិធីកោតកម្មវិញធ្វើឡើង8ខែមកឈានដល់កោតកម្មគ្រឿងអីបានស្ដីពីកោតកម្មហ្នឹងកោតកម្មខុសច្បាប់
គេឈ្មោះរបស់លោកហេងសួរបានល្បីរន្ទឺពេញមួយស្រុកខ្មែរនិងហៀរទៅដល់សហគមន៍ខ្មែរនៅក្រៅប្រទេសថែមទៀតនៅពេលសារសម្លេងរយៈពេលជាង1នាទីត្រូវបានគេចែកចាយប្រងព្រឹត្តលើបណ្ដាញសង្គមកាលពីខែតុលាឆ្នាំ2018សារសម្លេងដែលគេជឿថាជារបស់លោកហេងសួននោះនិយាយអំពីគម្រោងជួលក្រុមជើងកាងដើម្បីវាយធ្វើបាបក្រុមពលករខ្មែរនៅក្រៅប្រទេសដែលគ្រប់គ្រងគណៈបកប្រឆាំងពីនិតមើលទៅយើងនៅក្នុងនឹងជាមានស្គាល់បណ្ដាញខណៈតែចាប់ដើមធ្វើដូចនៅកូរ៉េយើងរកពួកជើងកាងមួយចំនួនមើលមុខសញ្ញាណាដែលចាំបាច់យកជើងកាងទៅវាយវាទៅហើយជើងកាងត្រឡប់មកវិញយើងចាំធ្វើម៉េចអាមួយនឹងវាបកាច់បកិននៅនោះចុះហើយបើអាជើងកាងនឹងគេមិនដែរចាប់ដាក់គុកនៅសុខគេទេហ្នឹងគេចាប់បានតិចគេបលែងមកឲ្យជាប់គុកសុខយើងចាំមកដល់សុខយើងចាប់យើងចាំរឿងនេះមិនដែរជិះសោចបានទេហើយច្រើនដងហើយលើកមុនយើងមិននេះទេប៉ុន្តែលើកនេះទៅគឺនៅចំពោះមុខហើយវាហ៊ានជន់បែបនេះគឺយើងអាចលើកលែងទៀតបានហើយបងសេងថ្ងៃមុនដែលថាឲ្យមុខសញ្ញាអ្នកដែលជាសកម្មជនពួកវាមកហ្នឹងឥឡូវនេះគឺយើងត្រូវធ្វើពីការងារនឹងបែកអានេះមកឲ្យវាខុសឆ្នាក់ចរាចរណ៍សុខខ្មែរកាលនោះលោកហេងសួរបានបដិសេធសារសម្លេងនេះតាមរយៈប្រព័ន្ធឃោសនារបស់រដ្ឋាភិបាលហើយលោកចោទថាក្រុមគណៈបកប្រឆាំងគឺជាអ្នកប្រឌិតរឿងនេះដើម្បីវាយប្រហារលើរូបលោកក៏ប៉ុន្តែបើទោះជាលោកខំប្រឹងប្រកែកយ៉ាងណាក្តីក៏ប្រភពមួយចំនួនបញ្ជាក់ថាសារសម្លេងនេះគឺពិតជារបស់លោកមែនប្រធានចលនាសង្គ្រោះជាតិនៅជប៉ុនលោកហៃវ៉ាន់ណាជឿជាក់ថាសារសម្លេងនេះគឺជារបស់លោកហេងសួរដោយមិនមានការកាត់តអ្វីនោះទេពីព្រោះលោកទទួលបានសារនេះពីប្រភពនៅក្នុងក្រុម Telegram រវាងមន្ត្រីក្រសួងការងារនិងភ្នាក់ងារបញ្ជូនពលករទៅប្រទេសជប៉ុនលោកថាសារនេះបង្ហាញថាលោកហេងសួរគឺជាមនុស្សកោងកាចនិងអមនុស្សធម៌ខ្ញុំមិននឹកស្មានថាគាត់មានចរិតមិនចឹងសោះតាំងពីឃើញសារនោះមកគឺខុសខើមែនតើមនុស្សរូបរាងចឹងតើវាមិនគួរណាគាត់យំខ្នងបែបហ្នឹងគឺខ្ញុំមានការស្ទាក់ផ្អើលហើយមានការតបស្ដាយបើសិនជាយើងនិយាយបែបពុទ្ធសាសនាវិញគឺថាចិត្តគួរណាក្រក់កើតឡើងចឹងអាក្រក់ដល់មកធ្វើឬអាក្រក់ចឹងទៀតចិត្តប្រនឹងការទៅជាស្អីទេលោកហៃវ៉ាន់ណាឲ្យដឹងទៀតថាការងារស្នូលសំខាន់មួយទៀតរបស់លោកហេងសួរគឺការគ្រប់គ្រងភ្នាក់ងារឬពួកមេខ្សលបញ្ជូនពលករទៅក្រៅប្រទេសលោកចោទថាតាមរយៈការងារនេះលោកហេងសួរទទួលបានប្រយោជន៍ជាលុយកាក់ពីភ្នាក់ងារបញ្ជូនពលករហើយអាចប្រើប្រាស់ពួកគេដើម្បីគៀបសង្កត់ឬក៏ធ្វើទុកបុកម្នេញទៅលើពលករណាដែលគ្រប់គ្រងគណៈបកប្រឆាំងនៅក្រៅប្រទេសទៀតផងក្រុមហ៊ុនដែលអាចជួលមកបានតើមានលុយ $100,000ព្រោះតែពួករបស់គាត់អស់ហ្នឹងមានលុយ $100,000មកពីណាទៅក៏ពីគេអញ្ចឹងវាអាចកាលឡើងរឿងពពលមួយបានបាទតោះតែជួលទី10,000ឬក៏20,000ហ្នឹងតែហិញជួលទីអីគេមកដល់អាចដឹងបានហ្នឹងទី1ទី2គាត់ទីពីលើពលករនឹងមនុស្សជាក្នុងម្នាក់គាត់ទីប្រហែលព្រោះយើងនិយាយថាម្នាក់ក្នុងគាត់ទីមួយខែតែ100ឯងនឹងគាត់មានអីខ្លះទៅក្រៅហ្នឹងឯងចឹងរឿងហ្នឹងវាជារឿងមួយដែលយើងអាចធ្វើការសង្កេតទៅពេលរបបនឹងវាផុតរលត់ទៅបាទកន្លងទៅมันធ្លាប់មានព័ត៌មានបែកធ្លាយពីទ្រព្យសម្បត្តិរបស់លោកហេងសួរនោះទេហើយលោកក៏មិនបានសម្ញែងទ្រព្យសម្បត្តិហឺហាដោយមន្ត្រីមួយចំនួនទៀតនោះដែរក៏ប៉ុន្តែភរិយារបស់លោកឈ្មោះសោមរស្មីគឺជាម្ចាស់សន្តាគារធំមួយនៅក្បែរឆ្នេរអូត្រេសខេត្តប្រសេះហនុដែលអាចមានតម្លៃដល់រាប់លានដុល្លារឯណោះបើតាមការបង្ហោះលើ Facebook ផ្ទាល់ខ្លួនភរិយារបស់លោកហេងសួរក៏ជាអ្នកជំនួញអចលនវត្ថុម្នាក់ផងដែរដែលគាត់បានបង្ហោះសារលក់ដីនិងលក់ផ្ទះនៅលើ Facebook ជាបន្តបន្ទាប់វិទ្យុអាស៊ីសេរីបានព្យាយាមតាក់ទងលោកហេងសួរជាច្រើនដងដើម្បីសុំការបកស្រាយរឿងនេះតែមិនទទួលបានការឆ្លើយតបនោះទេរហូតមកដល់ម៉ោងផ្សាយនេះក៏ប៉ុន្តែជុំវិញការលើកឡើងទាំងឡាយពាក់ព័ន្ធទៅនឹងលោកហេងសួននេះតំណាងគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកថាទាំងនេះគឺជារឿងដែលមិនអាចយកជាការបានឡើយតែគាត់មនុស្សល្អអានឹងនិយាយរួមគាត់មនុស្សល្អគាត់ធ្វើការត្រឹមត្រូវណាទៅតាមទូនាទីភារកិច្ចដែលរាជរដ្ឋាភិបាលបកគលឲ្យគាត់ដែលដែលគណៈបកបកគលជូនគាត់បាទបើសិនណាជាឯកឧត្តមហេងសួនទៅធ្វើសកម្មភាពដល់មានការកំរាមកំហែងដល់ពលករក្រៅអញ្ញាធរគេនឹងចាត់វិធានការហើយប៉ុន្តែយើងមានសិទ្ធិអីទៅគ្រប់ដណ្ដប់ទៅលើឯករាជ្យអធិបតេយ្យភាពរបស់ប្រទេសតន្ត្រីគេអត់មានទីតាក់ទងទៅនឹងទួលនីតិរបស់លោកហេងសួរនៅក្នុងជួរបកវិញលោកគឺជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាមនុស្សជំនិតរបស់លោកហ៊ុនម៉ាណែត
លោកគឺជាប្រធានក្រុមការងាររៀបចំអង្គការចាត់តាំងយុវជនគណៈបកប្រជាជនកម្ពុជានៅទ្វីបអាស៊ីខាងកើតនិងអាគ្នេយ៍នៅក្នុងទួលនីតិនេះលោកជំនួសមុខឲ្យលោកហ៊ុនម៉ាណែតនៅក្នុងការគៀកបង្កើនការគ្រប់គ្រងឲ្យគណៈបកប្រជាជនកម្ពុជានៅក្នុងមជ្ឈដ្ឋានសហគមន៍ខ្មែរដែលរស់នៅនិងធ្វើការនៅក្នុងប្រទេសកូរ៉េជប៉ុនម៉ាឡេស៊ីនិងប្រទេសថៃលោកហេងសួរបានឡើងចុះប្រទេសទាំងនេះជាញឹកញាប់ដើម្បីពង្រឹងសកម្មភាពបកក៏ប៉ុន្តែលោកសុកអេសានបានថ្លែងការពីថាបេសកកម្មនេះមិនបានប្រើប្រាស់ថវិកាជាតិនោះទេលោកហេងសួរគឺជាមនុស្សបដូរផ្ដាច់នឹងគណៈបកប្រជាជនកម្ពុជាជាពិសេសជាមួយនឹងលោកហ៊ុនម៉ាណែតនៅពេលដែលលោកហ៊ុនសែនប្រកាសរៀបចំការបោះឆ្នោតផ្ទៃក្នុងបកដើម្បីជ្រើសរើសលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីបន្តវេននោះលោកហេងសួរមិនបានរួញរានៅក្នុងការបង្ហាញជំហរគាំទ្រលោកហ៊ុនម៉ាណែតជាសាធារណៈនោះឡើយលោកបានចេញញត្តិគាំទ្រភ្លាមៗនិងបានចេញសារលិខិតអបអរជាបន្តបន្ទាប់ក្រោយពេលលោកហ៊ុនម៉ាណែតត្រូវបានជ្រើសរើសជាបេក្ខជននាយករដ្ឋមន្ត្រីបន្តវេននៃគណៈបកប្រជាជនកម្ពុជាជាផ្លូវការអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមិនទាន់អាចបញ្ជាក់បានថាតើលោកហេងសួរនឹងទទួលបានតួនាទីជាអ្វីនោះទេប្រសិនបើលោកហ៊ុនម៉ាណែតក្លាយជានាយករដ្ឋមន្ត្រីនៅថ្ងៃអនាគតក៏ប៉ុន្តែបើតាមឥទ្ធិពលរបស់លោកនៅក្នុងក្រសួងនិងនៅក្នុងជួរបកលោកហេងសួរទំនងជានឹងក្លាយជារដ្ឋមន្ត្រីក្រសួងការងារនៅពេលខាងមុខឬមួយលោកអាចនឹងឡើងធំជាងនេះទៅទៀតក៏ថាបានអាស្រ័យទៅលើគុណសម្បត្តិនិងភាពបដូរផ្ដាច់ជាមួយនឹងមេរបស់លោកគឺលោកហ៊ុនម៉ាណែតខ្ញុំយ៉ងច័ន្ទដារាវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីលោកនាងទើបតែបានស្ដាប់សេចក្តីរាយការណ៍របស់លោកយ៉ងច័ន្ទដារាបាទលោកនាងជាទីមេត្រីអង្គការលីកដូស្នើឲ្យរដ្ឋាភិបាលបិទមណ្ឌលសង្គមគិច្ចព្រៃស្ពឺរបស់រដ្ឋបន្ទាប់ពីរកឃើញអ្នកជាប់ឃុំនៅក្នុងមណ្ឌលនេះបានស្លាប់ដោយសារការឃុំខ្លួនមិនត្រឹមត្រូវជាបន្តបន្ទាប់មន្ត្រីសង្គមស៊ីវិលយល់ឃើញថារដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធគួរបិទមណ្ឌលសង្គមគិច្ចទាំងឡាយណាដែលរំលោភសិទ្ធិមនុស្សដោយមានការឃុំខ្លួននិងការធ្វើទារុណកម្មមនុស្សអង្គការការពារសិទ្ធិមនុស្សនេះថារដ្ឋត្រូវធានានៅសិទ្ធិរស់រានមានជីវិតរបស់ប្រជាពលរដ្ឋបើទោះបីជាពួកគេមានមុខរបរអ្វីក៏ដោយបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដារនៅព្រឹកស្អែកបាទលោកនាងជាទីមេត្រីតកតងទៅនឹងយុទ្ធនាការជិះកង់របស់ក្រមយុវជនវិញថ្ងៃទី2នៃយុទ្ធនាការជិះកង់ប្រវែង300គីឡូម៉ែត្រពីខេត្តស៊ីមរាបទៅកាន់រាជធានីភ្នំពេញរបស់ក្រមសកម្មជនសិទ្ធិមនុស្សពួកគេធ្វើដំណើរដល់ព្រំប្រទល់ស្រុកស្ទោងនិងស្រុកកំពង់ស្វាយខេត្តកំពង់ធំហើយនៅរសៀលថ្ងៃទី7ខែធ្នូក្រមការឃ្លាំមើលនិងការស៊ូនាំពីអាជ្ញាធរតាមដងផ្លូវជាហូហែយុទ្ធនាការថ្ងៃដដែលនេះក្រមយុវជនផ្ញើសារទៅកាន់រដ្ឋាភិបាលឲ្យ